ប្រសូមគោរពនឹងជម្រាបសួរត្រង់ពុកម៉ែបងប្អូននៅតាមដានបព័រមាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាកណ្ដាលនេះដែរសមាជិកនៅអត្តបទព្រមានថ្មីមិត្តហើយដែលមានចំណងជើងថាកំសត់ណាស់តោះមកស្ដាប់ការសម្ភាសន៍ពីជីវិតពិតរបស់ប្អូនស្រីកូនភូមិភីអេសានយងស្រីនិតរៀបរាប់តិចពីគ្រួសារដោយប្អូនស្រីបានប្រាប់ថា តាមមុននឹងឈានចូលត្រក្លឹមសារនៃអត្តបទខាងក្រោមបសូមពុកម៉ែបងប្អូនកុំភ្លេចចុចសាបស្ក្រាបឡាញនិងសៀមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃប្អូនស្រីយងស្រីនិតបានកំពុងឆក់យកបេះដូងពីមហាជននិងក្នុងបណ្ដាញសង្គម ជួបនីពេលកន្លងមកស្រីនិតបានបង្ហាញពីសម្រស់ដ៏ស្រស់ស្អាតតាមរយៈរូបភាពប៉ុន្តែជីវិតរបស់នាងពិតជាលំបាកខ្លាំងណាស់នៅក្នុងវីដេអូឃ្លីបដែលលោកពាក់មីបានសាកសួរពីជីវៈប្រវត្តិខ្លះរបស់ប្អូនស្រីពិតជាបាទមានការលំបាកខ្លាំងណាស់ស្រីនិតបានប្រាប់ថារាល់ថ្ងៃនេះនាងមិនមានផ្ទះមិនមានដីនៅឪពុកធ្វើការសំណង់បានមួយថ្ងៃ3ម៉ឺនរៀល ចំណែករឿងស្បៀងអាហារហូបចុករាល់ថ្ងៃវិញមានពេលខ្លះគ្រួសារពួកគាត់ពងទៀងមួយគ្រាប់ញ៉ាំជុំគ្នា7នាក់ហើយអង្គមានតែកន្លះកំប៉ុងទៀតស្រីនេះបានបន្តទៀតថាការធ្វើសំណងរបស់ឪពុកគាត់ពុំបានយកមកផ្គត់ផ្គង់លើគ្រួសារទាំងស្រុងនោះទេគឺដោយសារពួកគាត់ជាប់បំណុលគេថែមទៀតបំណងប្រាថ្នានៅថ្ងៃអនាគតនាងចង់ធ្វើជាគ្រូបង្រៀន នឹងជាតារាចម្រៀងម្នាក់ជាមួយគ្នានេះផងដែរស្រីនិតបានប្រាប់ថាខ្លួនក៏ចង់រៀននៅភ្នំពេញផងដែរដើម្បីទទួលបានចំណេះដឹងជ្រៅជ្រះនិងដើម្បីអនាគតទៅថ្ងៃមុខតែនៅពេលនេះគាត់មិនទាន់រកសាលារៀនបានទេសូមបងប្អូនជួយគាត់ផងសំណូមពរដល់ខាងសាលារៀនមេត្តាជួយដល់ប្អូនស្រីផង ចឹងសត្វបុត្រទាក់ទងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្ណឹងខ្ញុំបាទសូមអរគុណនិងសូមគោរពលា